អូនចៅសบายអត់ពេលបងតាដបជីក្របីចឹងពិតជាសบายណាស់បងតាព្រោះថាអូនណាអត់ដែលជីក្របីទេចឹងចាំបងតានេះដបអូនចៅជីក្របីរាល់ថ្ងៃអូយបងតាធ្វើតែបាត់តែចាស់មែនប៉ុន្តែពូកែស្វីតជាងក្មេងទៀតនិយាយទៅបើប្រឡឹងគឺបងតានេះស្វីតសម្រាប់តែមនុស្សស្រីដែលបងតាស្រឡាញ់តែប៉ុណ្ណោះអញ្ចឹងបងតានៅពេលដែលបានខ្លួនប្រានអូនហើយតាបងតានេះនៅតែស្វីតដូចដើមអត់អូយក៏បារម្ភអីបើប្រឡឹងនិយាយទៅនៅពេលដែលយើងផ្សំដំណេករួចបងនឹងស្វីតចំពោះអូនកាន់តែខ្លាំងឡើងអូយបងតាមួយម៉ាត់មកឡើងផ្អែមដេចៅកំពុងឲ្យតាបរៀនជីក្របីបែបចាលោកយាយគាត់កំពុងតែបរៀនខ្ញុំជីក្របីប៉ុន្តែគាត់មិនមែនតារបស់ខ្ញុំទេហាមិនមែនជាតានឹងចៅទេហើយល្បិចបានស្ដាប់ស្ដារគ្នាដល់ម្លឹងនេះខ្លាំងជាងសង្សារទៀតដេយាយសក់សចៅតាស្អីនេះគឺជាប្រពន្ធរបស់ខ្ញុំហាថាម៉េចជាប្តីប្រពន្ធនឹងគ្នាត្រូវឲ្យលោកយាយខ្ញុំគឺជាប្រពន្ធរបស់គាត់យប់នេះយើងផ្សំដំណេកហើយអើយហើយចោះចៅឯងនេះអត់ស្ដាយព្រមចារីទេអីសាច់ឡើងសខ្ចីល្វប់ល្វន់ដូចពងទាបោះនេះហើយតែយកតាចាស់អញ្ចឹងធ្វើអីកើតទុនឡវែកមើលតែផលិតហ្នឹងដេលោកយាយចៃបែជីវិតរបស់គេតាគេចង់យកពីណាស្រេចដល់គេហើយបើគេខ្ញុំបែថាខ្ញុំទុនឡវែកដូចផលិតគិតខុសហើយដេក្មេងប្រុសអាយុ25 26ឆ្នាំទៅមិនរួចជាមួយនឹងខ្ញុំផងដេតានិយាយទៅតាឯងចាស់ហើយរបបទៅវត្តទៅបាទៅស្ទុកឲ្យក្មេងនេះវាមានស្នេហាបែបក្មេងៗរបស់វាទៅហើយទៅញ៉ែគ្នាទៅបញ្ចុះបញ្ចូលគ្នាមិនអត់ទេលោកយាយខ្ញុំស្រឡាញ់គាត់ចិត្តនឹងចិត្តទេគាត់អត់បានបង្ខិតបង្ខំខ្ញុំទេហើយយាយស្ដាយចៅឯងជំនួសនេះមិនគួរដែរទៅស្រឡាញ់តាកញ្ចាស់នឹងសោះហីតាអើយតាហើយសង្ស័យតានឹងដាក់ស្ដាយក៏មិនដឹងទេតោះហាឌីយើងទៅផ្ទះយើងវិញកុំនិយាយជាមួយយាយនឹងអីគាត់ដូចជាវែងវត្តហើយចាបងតាលោកយាយខ្ញុំលាសិនហើយទៅចោះចៅហើយមួយទៀតបើសិនជាតានឹងអត់កើតទេរកក្មេងទៀតទៅព្រោះតានឹងជូនចៅឯងឡើងឋានសួគ៌អត់ដល់ទេតាអូនកំដៅយូរពេកលោកយាយគាត់វែងហើយអេកូចាស់ចង់ស៊ីស្មៅខ្ចីចាំមើលបើមិនរីអាច